សូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តជាមួយនឹងអត្ថបទព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍មួយមានចំណងជើងថាជួយផងក្មេងប្រុសម្នាក់ត្រូវឆ្កែខាំ7ថ្ងៃពេទ្យចាក់វ៉ាក់សាំង2ដងមិនធូរស្បើយឪពុកម្ដាយប្រកាសរកពេទ្យព្យាបាលបន្តបាទរាជធានីភ្នំពេញពិតជាអាណិតខ្លោចចិត្តណាស់កុមារាម្នាក់ត្រូវឆ្កែខាំ7ថ្ងៃមកហើយត្រូវបានក្រុមគ្រួសារយកទៅចាក់វ៉ាក់សាំងនៅផ្ទះពេទ្យចំនួន2ដងហើយនៅតែមិនបាត់រហូតមានអាការៈក្តៅខ្លួនបាត់ក្តៅញាក់និងមានអាការៈធ្ងន់ធ្ងរបាត់ការចងចាំវង្វេងថែមទាំងបញ្ចេញនៅកាយវិការចម្លែកចម្លែកហើយរួមទាំងធ្វើសម្លេងឆ្កែព្រុសទៀតផងយោងតាមគណនី Facebook មួយដែលមានឈ្មោះថាហៀវិបុលបានសរសេររៀបរាប់ពីអាការៈរបស់អ្នកជំងឺដែលជាកូនរបស់ខ្លួនយ៉ាងភ័យព្រួយនិងបានប្រកាសរោគពេទ្យជំនាញក្នុងការព្យាបាលថាហេតុអ្វីរឿងមួយនេះធ្លាក់លើកូនជាទីស្រឡាញ់របស់ខ្ញុំមិនអាចធ្វើចិត្តមិនអាចទទួលយកកូនខ្ញុំត្រូវបានឆ្កែខាំហើយយកបានចាក់វ៉ាក់សាំងនៅផ្ទះពេទ្យចំនួន2ដងហើយដល់បាន7ថ្ងៃកូនខ្ញុំក្តៅញាក់នឹងមានអាការៈធ្ងន់ធ្ងរលូវកូនខ្ញុំបាត់ការចងចាំវង្វេងនឹងកាយវិការចម្លែកចម្លែកហើយបានធ្វើសម្លេងតាមឆ្កែព្រុសទៀតបើបងប្អូនមានដំណឹងខាងណាអាចព្យាបាលជំងឺឆ្កែខាំនេះបានសូមមេត្តាប្រាប់ខ្ញុំផងសូមជួយយកបន្តទៅចោះពុកម៉ែបងប្អូនអើយពេលនេះខ្ញុំនៅមន្ទីរពេទ្យគន្ធបុប្ផាកំពុងរងចាំការពិនិត្យតាមតានដោយគ្រូពេទ្យបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកុមារាម្នាក់ដែលត្រូវបានឆ្កែខាំហើយបច្ចុប្បន្ននេះកំពុងតែពងវែងបាត់ការចងចាំហើយនឹងក្តៅញយញាក់ពេញខ្លួនផងដែរបាទបាទហើយដូច្នេះហើយសូមអាណាព្យាបាលក៏ដូចជាឪពុកម្ដាយគ្រប់រូបមេត្តាប្រុងប្រយ័ត្នចំពោះកូនក្មេងតូចតូចបាទសូមមេត្តានៅឲ្យឆ្ងាយពីឆ្កែបាទកុំ